អាយដាមកុលវិរៈអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃតំណាងសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនាពេលថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2017នេះបានអំពាវនាវដល់អាជ្ញាធរខេត្តក្រុងស្រុកឃុំសង្កាត់និងផ្នែកពាក់ព័ន្ធទាំងអស់សូមផ្ដល់កិច្ចសហការជាមួយមន្ត្រីអធិការកិច្ចដែលចុះអនុវត្តភារកិច្ចក្នុងខេត្តពោធិ៍សាត់បានដំណើរការដោយភាពរលូននិងទទួលបានផ្លែផ្កាក្នុងការអំពាវនាវរបស់អាយដាមកុលវិរៈធ្វើឡើងនៅសាប្រជុំសាលាខេត្តពោធិ៍សាត់ក្នុងឱកាសបើកការងារអធិការកិច្ចកិច្ចការរដ្ឋបាលនគរបាលនិងពន្ធនាគារខេត្តពោធិ៍សាត់ដែលមានរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី21ដល់ថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2017ដោយមានការចូលរួមពីអាយដាមឈុនសងសមាជិកក្រុមប្រឹក្សាខេត្តនិងអាយដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ការចោះធ្វើអធិការកិច្ចនេះក្នុងគោលបំណងសង្កេតស្រាវជ្រាវពីស្ថានភាពនិងបញ្ហាប្រឈមនានាសម្ដៅកំណត់ឲ្យមាននៅចំណុចខ្លាំងនិងចំណុចខ្សោយក្នុងការបំពេញភារកិច្ចរបស់រដ្ឋបាលខេត្តពោធិ៍សាត់ស្នងការនគរបាលខេត្តនិងពន្ធនាគារខេត្តរដ្ឋបាលក្រុងស្រុកនិងអធិការនគរបាលស្រុកក្រុងដើម្បីលើកនៅអនុសាសន៍នានាសម្រាប់ជាមូលដ្ឋានក្នុងការកែលម្អលើកកម្ពស់ការអនុវត្តពីទូនាទីភារកិច្ចឲ្យកាន់តែមានប្រសិទ្ធភាពនិងរួមចំណែកផ្ដល់ជំនឿទុកចិត្តពីប្រជាពលរដ្ឋលើការដឹកនាំរបស់រាជរដ្ឋាភិបាលនីតិកាលទី5បន្ទាប់ពីអាយដាមម៉ៅធនិនមានមតិស្វាគមន៍រួចមកអាយដាមកុលវិរៈបានលើកឡើងថាការងារអធិការកិច្ចកិច្ចការរដ្ឋបាលនគរបាលនិងពន្ធនាគារនៅខេត្តពោធិ៍សាត់គឺដើម្បីសហការជាមួយក្រមប្រតិបត្តិថ្នាក់ក្រមជាតិក្នុងពេលអស់លោកលោកស្រីកំពុងតែជិះលើទូកនៃរដ្ឋបាលឯកភាពតែមួយបំពេញការងារបម្រើគោលនយោបាយរបស់រាជរដ្ឋាភិបាលបម្រើឲ្យការអភិវឌ្ឍនិងបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋឲ្យកាន់តែមានប្រសិទ្ធភាពអាយដាមបានបន្តទៀតថាគោលដៅនៃការងារអធិការកិច្ចគឺជួយបំពេញបន្ថែមនៅធម្មពលដែលនៅខ្វះខាតនឹងការងារនៅសេសសល់ក្នុងនោះមានការងារបម្រើសេវាសាធារណៈសេវារដ្ឋបាលសំណុំពររបស់ពលរដ្ឋឲ្យកាន់តែប្រសើរឡើងនិងមានប្រសិទ្ធភាពឲ្យស្របតាមច្បាប់និងស្វែងរកពីបញ្ហាប្រឈមព្រមទាំងរកឃើញនូវភាពអសកម្មរបស់មន្ត្រីរាជការដែលធ្វើឲ្យស្ទះដល់ដំណើរការអភិវឌ្ឍនិងប៉ះពាល់ដល់គោលនយោបាយរបស់រាជរដ្ឋាភិបាលអាយដាមក៏បានដឹងទៀតថាជាមួយគ្នានោះត្រូវរកឲ្យឃើញពីកំហុសឆ្គងដែលមន្ត្រីប្រព្រឹត្តខុសម្ដងហើយម្ដងទៀតហើយនឹងមិនព្រមកែប្រែនិងខុសដោយអចេតនាលើការត្រួតពិនិត្យការងារពាក់ព័ន្ធនិងចរាចរណ៍រដ្ឋបាលលិខិតស្នាមឯកសារផ្សេងៗបើធ្វើមិនម៉ត់ចត់ទេវានឹងក្លាយទៅជាភាពបែកបាក់សាមគ្គីផ្ទៃក្នុងនិងប៉ះពាល់ដល់គោលនយោបាយរបស់រាជរដ្ឋាភិបាលថែមទៀតផងម្យ៉ាងទៀតក៏ត្រូវបានកំណត់ឲ្យច្បាស់ពីការងារណាដែលត្រូវធ្វើមុនការងារណាដែលត្រូវធ្វើបន្ទាប់ទោះបីមន្ត្រីនោះមកពីគណៈបកនយោបាយណាក៏ដោយក៏ស្ថិតនៅក្នុងរដ្ឋបាលឯកភាពតែមួយជាក្នុងឱកាសនោះអាយដាមម៉ៅធនិនក៏បានជួយដោះស្រាយទុក្ខលំបាករបស់ប្រជាពលរដ្ឋតាមរយៈការផ្តល់ស្បៀងសម្រាប់ប្រើប្រាស់ជាបណ្ដោះអាសន្នជូនដល់គ្រួសារក្រីក្រនិងជនចាស់ជរាជាពិសេសអ្នកជំងឺខ្វះលទ្ធភាពដែលកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់ផងដែរ